សូមទទួលអារម្មណ៍សប្បាយរីករាយតាមរយៈរឿងខ្លីមួយរឿងដែលមានចំណងជើងថាគិតមិនដល់ដូចតទៅ ឆ្ងល់លហុងមួយតោនលក់មួយម៉ោងអត់អស់អត់មានមនុស្សស៊ីហ្មងស៊ីវប់ឡើងតឡាចអានងលហុងអេឲ្យវាចឹងដែរឲ្យទៅរកត្រីតាំងពីម៉ោង7ឥឡូវម៉ោង2:10 71អត់ទាន់មកទៀតម៉ាក់ហ្នឹងបាច់ទេទាំងម៉ែទាំងឪទាំងកូនបាច់បាននេះស៊ីទេអាលក់មិនដាច់ជះចោលតម្រងឥឡូវលហុងគ្រាន់តែលហុងដែរពេញផ្សារម៉ែមកចាហើយណាឪឯងហើយណាសណាញ់គាត់លក់ចាក់បាល់ខ្ទេចយកសណាញ់បងត្រីស៊ីរងថ្ងៃហ្នឹងទៅលក់ចាក់បាល់ចុះបើគេលេងបាល់គាត់ទៅចាក់ណណសួរឪមកនេះចឹងឪឯងប្រាប់ជឿទេមកផ្ទះវិញអញ្ចឹងហើយបានត្រីអត់ចាក់មកនោះយកមកធ្វើស្អីហ៎ចេះយកមកទៅអស់យកមកធ្វើស្អីនេះចេះយកមកទៅដាក់ឲ្យវាធ្ងន់ទៅកុំឲ្យថារកមិនបានហ្នឹងហើយឯងមកភ្លាមមកឯងមកនេះភ្លាមខ្ញុំមកខំទូលហងទៅលក់ឡើងចង់ទៅបែកក្បាលឯងទៅរកត្រីឲ្យបានដាក់ដុំថ្មមកចង្អៀតទៀតហើយលក់សំណាញ់អស់ទៀតបត់តែឯងអាណាបបួលយកអេស្ប៉ាញទៀតអូនហិតទៅជឿតាមស៊ីថូណាឋានម៉ែកូន6ហើយឯងវាថៃឯងហ៎ទុកចិត្តអេស្ប៉ាញពេកគាត់តែមើលទៅមើលសបាយប្រេទៅចាក់ទៅស្អីវាថាចាក់ទៅផ្សំណាងទៅជឿតាមស៊ីថូណាឋានចាក់ទៅបងចាក់ទៅបងខ្ទេចសំណាញ់ឯង20រៀលហើយវាមិនសមណាយកសំណាញ់យកទៅចាក់យកតាម20រៀលចាក់បាន100ណូសំណាញ់បានសំណាញ់បានសំណាញ់10សំណាញ់10ហ៎ចាឯងមិនលក់ផ្ទះចាក់ហ្មងទៅបានច្រើនបានតែនៅភ្លើគប់លបែងហ្មងនេះមុខខ្ញុំឆ្ងល់ឯងហើយនេះឡាអញទៅវិញស្អប់អាចេនរ៉ាបេនហ្មងតោះមកពីរកត្រីវិញត្រីក៏បានស៊ីអីក៏បានស៊ីឥឡូវម៉ោងចិត្តដល់ម៉ោងទៅរៀនទៅផ្លាស់អាវទៅរៀនកូនទៅរៀនដល់ម៉ោងទៅរៀនហើយទៅរៀនជិះកង់ផងបបទៅមិនទាន់គេយកដុំថ្មទៅរើសពីតាណាយកទៅចោលហ្នឹងវាលះពីណាគេស្គាល់លេខអ្នកចាំមុនអេស្ប៉ាញវិញខ្ញុំស្គាល់អញទេទៅជេមើលលេងសើចច្រើនណាស់មុខវូនយកទៅអីលហុងក៏លក់មិនដាច់ត្រីក៏រកមិនបានដែរស៊ីអឺអ្នកអឺទៅណានោះបរកខ្ចីលុយខ្ញុំហ៎អើយរៀបសួរអ្នកអើយចាឡើងក្អុកអុកទៅណាខោអាវម៉ៅនោះយេមិនដឹងណាគេណាអ្នកអើយឲ្យស្អាតម៉េះបែកសាច់បែកឈាមសិលមិញបែកជាងនឹងទៀតខ្ញុំដេហើយមកប៉ុណ្ណឹងអូយអ្នកពាក់អាវពណ៌ហ្នឹងលើកសាច់ហ្មងខ្ញុំរើសសាច់ស្លាយពណ៌ហ្នឹងដែរនេះខ្ញុំពាក់អាវពណ៌ហ្នឹងមែនប៉ុន្តែគេកណាត់កាមីញ៉ុងអូអានេះគេកណាត់គេបាំងស្កូលលក់ពណ៌អត់ទេគេពាក់សាច់ឈាមគេឲ្យមើលឲ្យមើលក្រែបកាមីញ៉ុងកាមីញ៉ុងកាមីញ៉ុងស្អាតលើកសាច់ស្រស់នេះលើកសាច់នេះមិនលើកសាច់នេះលើកមកឃើញសាច់ដោយហើយអូយសោច្រើននឹងឡានម៉ានទេនេះអូឡានតែមួយអានេះចាក់កង់ខ្លះចាក់អីខ្លះនេះសោគុកទេសោឡានគេឡានតាឡានណាសោគុកណាឡានមកអីនេះធម្មតាធំរាមធំរាមអាធំរាមមិនធំរាមទេធនរាខ្ញុំស្គាល់ដែរតានេះអូឡានឯងអាទុកឡានណាទុកនៅក្រោយដាក់ក្បែរឡានអញហ្នឹងមែនអត់ទេនៅក្រោយមានអាទេសឯងមានឡានពីកាចេះថាទៅអាទេសហ្នឹងគេអួតវិញមានតែអាទេសនៅក្បែរហ្នឹងអាទេសហ្នឹងទៅហៅនៅស្រុកអញហៅឡានហ្នឹងឡានឈើប្រេងខ្ញុំនិយាយលេងយ៉ាងអីហេនេះកណាត់គេនេះបានល្អដល់គេនេះចាល្អតាកណាត់គេនេះមានប្រហោងនេះនេះប្រហោងហ៎ប្រហោងនេះខ្មៅហ្នឹងអឺអាខ្មៅខ្ញុំដល់4នោះប៉ុន្តែវាមានប្រហោងទេនេះប្រហោងគេនេះអានេះប្រហោងទុយទុយហ្នឹងយើងបាទអូពាក់ពាក់មិនធ្លុះអស់ហើយធំជាងនេះទេនោះណែអូយអ្នកអើយជៀនឡើងចាំងនេះគុជចាគុជចំមានទេសុំមកគុជមកនេះអូអានេះតំណាងឲ្យឈាមអាត្បូងសំរឿងទៅអត់ទេនេះត្បូងអញឯប្រាយនេះប៉ិនមេជើងណាណាបងសំណាញ់ទៅវូត្បូងជៀនទៅទឹកបាត់ខ្ជិលរាវខ្ជិលអីអាមួយ7000ដុល្លាររត់អីអីមានជៀនពីណាអួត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 ចេះមើលទៅលេងមុខស្រីឯងហីអាហ្នឹងគុជគេពីដូនតែនេះឯងចាអស់ហ្នឹងអ្នកចាំតកូលអស់ហ្នឹងអ្នកអត់នេះមានមួយថាឥឡូវសុំមកគុជអត់ទេទុកឲ្យខ្ញុំតាចាំតកូលខ្ញុំចាំយកខ្ញុំ4 5គុជទេតា អរេនេះទុកបន្តឲ្យកូនចៅឲ្យទៀត ប្តីខ្ញុំមានគុជក្រហមចាស់ប្តី កបោបគេស្អាតថ្លៃនេះ អាកបោប ខ្ញុំមកចាប់ ចេះលុកលន់លុយកាក់គេម៉េច កបោបប៉ុនកបោបក៏មានលុយសាស្រោម ស្រោមស្អីគេលុយណាមានលុយតា ស្រោមដៃ គេស្រោមបាគេពាក់ អាស្រោមបាគេតាអេស្រោមបាណាមូលផ្លាញ់វិញ ស្រោមអត់ទាន់ហែក ខ្ញុំអត់ចេះប្រើស្រោមឯនេះ មានអាស្រោមមកទឹកអីឯង ស្រោមបានតែ ស្រោមដៃស្រោមជើងអាគេប្រើឲ្យមកទឹកនេះ តែគេប្រើហើយវាខូចទេ ខ្ញុំប្រើតែមួយចោល ខូចទេលាងទឹកយកមកដាក់ទឹកតួកូនលេង ហើយអ្នកចេញតាណាមកណា នេះខ្ញុំមកមើលដី ហើយ មើលដី ដីនឹងវាឈឺហ៎ អត់ទេដីខ្ញុំមានទុកយូរ ដល់លុយទិញដី ហើយមកដើររកក្មេងមួយទុកគ្រាន់តែមើលផ្ទះណាមើលកូនចៅវា ខ្ញុំពិបាកពេករកស៊ីអត់មានណាធ្វើការផ្ទះចាលក់ដូលក់ដាច់ទេអ្នកដាច់ណារវល់ចា ហើយមិញឃើញកូនណាគេមិនស្អាតដើរទៅ ស្អាតស្អី កូនខ្ញុំនេះឡាកូនឯង ស្អាតម៉េចកាត់មកដល់ខ្ញុំ អាចុះទៅតែមិនស្អីដាក់តាមទូចចាក់ដាក់ត្មងឬតែបកាយហ្នឹងមានថតអីដូចកូនគេនៅពេញលេងគេបាច់ហូរញើសណា ណែហើយមានកូនម្ដងចង់ឲ្យកូនទៅនៅពេញអីខ្លះ តែជាប់រៀនព្រឹករត្រីល្ងាចរៀនសោត បាយកូនបាននៅក្នុងរៀនដូចគ្នាណានៅផ្ទះខ្ញុំរៀនដូចគ្នា ហ្នឹងហើយរៀនតាផ្ទះសាលាគាត់ប៉ើងទ្វាមកប៉ើងទ្វាមុខចាញ់ផ្លេចសាលាខ្មែរហ្មង ចា នៅចិត្តសាលាហ្មង អាក្រោយផ្ទះបាយហ្នឹងបបព្រឹកឡើងគាត់ប៉ើងទ្វាឈានវាយនេះសាលាជប៉ុន នៅជប៉ុន ខាងឆ្វេងខាងឆ្វេងគាត់ប៉ើងអួចអង់គ្លេសគាត់ អង់គ្លេសហ្នឹងហ្មង ណាស្ដាំជប៉ុនគាត់ងាកគាត់ទេនេះជប៉ុននៅដល់ភ្នែកហ្មងពីលើ បាច់ជុំវិញ វ៉ាវផ្ទះបាញ់ផោង អត់ទេមេឃសតហ្មងមេឃ អូ ជុំវិញសាច់ឯងរៀនអ្នក ទៅឲ្យកូនទៅនៅមួយខ្ញុំ វាអត់ទេកូនវាពងរៀនចិត្តប្រឡងឲ្យទៅមិន ខ្ញុំទៅរៀនទៅខ្ញុំឲ្យលុយខៃបានរៀនទៀត ណា ខ្ញុំជូនលុយកាក់ខ្លះ អត់ទេ កាក់ខ្លះម៉ែឯង អីមិនឯងហើយមិនគាត់គេចង់ឲ្យលុយប្រាក់ខែកូនប៉ុណ្ណឹងចង់រុញកូនទៅអត់ទេលបងខ្ញុំមកទូបីខ្ញុំអត់ខ្ញុំវេទនាមិនក៏ខ្ញុំអត់ឲ្យកូនខ្ញុំទៅដែរអារឿងលុយកាក់អីវាមិនសំខាន់ចំពោះខ្ញុំទេប៉ុន្តែរាល់ថ្ងៃកូនខ្ញុំនីឡាវាធំហើយវាអាចជួយបម្រើការងារខ្ញុំបានខ្លះដូចថាក្រោយពីម៉ោងការងារវាទៅរៀនទៅអីចឹងវាចេះជួយធ្វើការដាំស្លដាំអីហើយឯងចង់រុញកូនឯងទៅនៅមួយគេហើយចង់ឯងដឹងឯងរាល់ថ្ងៃនីឡាបានដៃជើងយើងជាចំនួនដៃចំនួនជើងយើងហើយឯងវឹបលែងចង់ឲ្យកូនទៅនៅជាមួយគេគ្រាន់នីឡាជួយលក់ដោជួយអីហីចង់បានលុយគេប៉ុណ្ណាមិន គ្រាមកើតឡើង ចឹងទៅមួយខែឲ្យប៉ុន្មានដែរអ្នក អូមកទាំងគ្រាមកើតឡើងហ្នឹងមិញ 100,000 ហ្នឹងណា100,000ជូនជាសគុណឲ្យតិចតួច ខែ100,000 100,000ដូរបាន30ទេ អត់បានទេដុល្លារឥឡូវរៀងចុះហើយ ឡើងតាថោកជាងអំបិលហ៎ ឡើងខ្លះហើយ គេថាឡើងខ្លះហើយដុល្លារ ឡើងប្រមាណឲ្យវាឡើងមក ឡើងប្រមាណនេះ ពី100,000 ពី100,000 ពី100,000បាន30ហើយនៅកតុយ3000ទៀត សុំកតុយ3000ទៀតមកនេះ ទុយ3000 លោកខ្វះតែទុយឲ្យទៅ 1500ទេ ឲ្យ1500 អត់ចំណេញយើងកុកឯងធ្វើកុំអត់ព្រមកុកទៀតធ្វើកុកទៀត ឥឡូវប្តីខ្ញុំគាត់ឲ្យកុកបន្តិច គេសុំកុកតិចមិនដែរ កុកទៅកុកទៅកុកទៅ កុកទៅកុកទៅកុកទៅកុក បងឥឡូវគេព្រមកុកឯង ដូចគេកុកយ៉ាគេកុកគេលេងយកឥឡូវព្រមមក បងឥឡូវមិននិយាយច្រើនកុកហ្មង កុកអត់តា កុកហ្មងកុកតា កុកកុកកុកនីឡាកូន នីឡា មកនេះ មកខែពី10មកនេះបានរៀនទៅរកអីណាបាន ម៉ែ អត់ទៅដល់បានរៀនបានសូត្រ អូទៅដល់ចូលប្លុក ឲ្យខ្ញុំមកទៅរៀន នេះបាយរៀនទៅបត់កៅអៅរៀនកូនដាក់សាលាដាក់សាលា ដាក់យកមកឲ្យថែមមក ថងកូនប៉ាឲ្យកូនទៅពេញនេះគាត់បើកទ្វារក្រាក់សាលាខ្មែរបើកទ្វារក្រាក់សាលាកូរ៉េសាលា ទៅនោះក៏បានរៀនដែរណាមិនចឹងឯណោះទៅនោះមានពូឲ្យរៀនណាហើយបានប្រាក់ខែទៀតមិនបាច់នៅជួយធ្វើត្រីម៉ាក់ស្អាតណាកូន ដូចកូនបកើត លើកស្គាល់គ្នាតើ ក្រូច លេងតា ស្គាល់នេះប៉ុណ្ណឹងផ្ទះនៅណាទេស្គាល់មុខស្គាល់ឈ្មោះ ផ្ទះគេនៅពេញ នៅពេញនៅប្លុកណានៅជាអ្នកលើឬមួយក៏ជួយចង្វា តែនៅបានទេគេនាំយើងស្គាល់ ឥឡូវកូនទៅមួយមីងទៅឲ្យតែមួយបានពុកមួយខែពី100,000ដែរណាពី100,000មិនតិចទេអំបិលស៊ីបានមួយឆ្នាំ មែនទេ ថ្ងៃហ្នឹងខ្ញុំប្រឡងខ្ញុំ ប្រឡងទៅនោះសាលាគេមានជាប់គ្នាកូន ប្រឡងទៅដល់បាច់ចូលទៅដល់ប្រឡងភ្លាមមក ប្រឡងហ្នឹងមក ទៅដល់ថ្ងៃហ្នឹងប្រឡងថ្ងៃហ្នឹង បានប្រឡងហើយកូន អត់ទេខ្ញុំមកទៅ ទៅរៀនកូនទៅរៀនទេ វាកុក ទៅដល់មើលតែក្មួយតិចតិច ឯងកុកអីកុក ឲ្យទៅមកទៅអញរុញនៅក្រុមអេស្ប៉ាញឡើយអា ណែនេះឡាម៉ែប្រាប់កូនឯងទៅនៅទៅអីរកត្រីមួយម៉ែមួយឪកាច់ នេះឆ្អាបលាត់ពេញខ្លួនឯងទៅនៅមួយពូនេះពេញសាច់គេសាច់គេនេះ មើលសាច់គេនេះកូននេះ សាច់គេ នឹងសបហ្នឹងនេះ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  លេពុកបាន នេះនេះក្តៅមើលនេះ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  ឃើញទេតាលេតាមម៉ែទៅគាត់តាមម៉ែម៉ែម៉ែឪមិនដែលចង់ឲ្យកូនឯងអាក្រក់ទេទៅនៅមួយគេបានប្រាក់ខែហើយសាច់សល្អស្អាតនេះទៅពេញស៊ីឆ្ងាញ់ ណែកូនឯងនៅមើលម៉ែកូនឯងឆ្អាបណាស់កូនឯងមើលនេះឆ្អាបងឲ្យមើលនេះមើលនេះអូ នេះកូនឯងឃើញសាច់ឃើញឈាមគេណែ អូអាមែនអាមែន ដៃគេកូនឯងទៅមានជៀនមានអី អាមែនដៃអា នេះនេះនេះ ដៃបានថោទេ តាកូនតាកូនតាតា អញថាម្ដង មើលកូនឯកូនម៉ែក៏មិនចង់ឲ្យទៅដែរប៉ុន្តែធ្វើម៉េច យំស្រែកទេ ទៅយើងបានលុយបានកាក់ដែរកូនទៅមកគាត់គេឧបត្ថម្ភលុយកាក់ដែរកូនឯងកុំតាមម៉ែអើយ កូនមកកូនមកកុំឲ្យកូនបាក់ចិត្តណាកូនអីណាកូនមក ឈប់ពូម៉ែ ឈប់ បុក ជាលុយកក់ខ្លះមកហ៎លុយកក់ខ្លះទេអី អូផ្លេចកក់ ឲ្យខែដបងខែដបងអញ ណែដបងកក់ឲ្យខ្លះកក់ឲ្យតែ 20000 ទេ ហ៎20000ទេ20000 ចុះ 100,000 មិនដល់ពាក់កណ្ដាលមកក៏50%មក ខំប្រឹងរៀនណា មើលទេមកមើលទេមក មីងពូចិត្តល្អណាស់ទៅដល់ដាក់ឈ្មោះខ្លួនឯងចុះឈ្មោះចូលរៀនហើយគេទិញសភៅទិញអីឲ្យរៀនហើយមិនចឹងណាកូនណោះនេះឲ្យផ្ញើកូនផង បាទ កុំវាយដំធ្វើបាបអីកូនខ្ញុំណាឲ្យរៀនឲ្យសូត្រហ្នឹងហើយ មកកូនមកកូន ចាំមួយខែម៉ែឡើងទៅលេងម្ដង កូនបងកូនបងនៅនោះ យកបាវទៅដាក់ខោអាវកូន ម៉ែខ្ញុំមិនភ្លា កូនហើយកូនបាច់នៅរត្រីមួយម៉ែឆ្អាបណាកូន អីទៅចេះជុំនេះកូន កូនកូនយកជុំទៅវានាំសយស្វានេះក៏វីលីអោអីយាយមើលស្វានេះក៏វីលី កូនទៅនៅពេញណាកូនណា ចេះកូនទុកស្អី ណែទៅកូនកុំយំច្រើនពេកណាកូនមក កូនទៅចុះ កូនណា ទៅម៉ែ មកទៅណាណាអឺណាងាលៀនណានេះបាយណាអូមកអឺមកនេះឯង វាអត់ឃើញវាឡៃស៊ីផែអញស៊ីកុយហាយក្រោយប្រាប់វាចេះរកលុយឲ្យយើងតាំងប៉ុណ្្នឹងយើងគិតមើល វាមិនមែនរកលុយយើងទេវាទៅរៀនផងណា សំខាន់បានលុយហើយបានរៀនបានសូត្រគាត់បើកទ្វារ គេចិត្តល្អណាស់គេចិត្តបានណាគេយកទៅគេឲ្យចូលរៀនស្រួលទិញសភៅឲ្យទិញកង់ទិញម៉ូតូឲ្យជិះហ្នឹងយើងគ្រប់ទឹកឲ្យមក ជើងនៅកន្លែងក្រោមខ្នើយពូកអាលហៃហៃដេកខ្ជិបវាផង ចាពូ ហើយស្រោចអាស្រោចផ្កានៅក្រោយផ្ទះយកម៉ូតូទៅលាងផងឲ្យដូរប្រេងម៉ាស៊ីនចេញណាហើយឲ្យគេជ្រកអាប្រេងម៉ាស៊ីនហ្នឹងយកមកវិញយល់ ចា ហើយទៅផ្សារទៅអីធ្វើម្ហូបបញ្ចុកបាយប្អូននៅឆ្អាតឆ្អាតណាក្មួយណាហើយលុយមីងទុកឲ្យហ្នឹងឃ្លានអីញ៉ាំហ្នឹងទៅហើយមើលប្អូនផង ប្រញាប់ទៅហើយណា តែម៉ោង2បាត់មីងមកវិញមើលផ្ទះផងក្មួយឯង ម៉ែពុកគេថាយកខ្ញុំមករៀនឥឡូវគេឲ្យខ្ញុំទៅរៀនហើយគេផើខ្ញុំទៀតម៉ែញ៉ាមកដល់ផ្ទះលបងណែ អើយូយូមកពេញម្ដងពេញឥឡូវដូចទីក្រុងហ្នឹងណោះ ក្រូចអើយក្រូចណាគេហ្នឹងហ៎ អាលីឡាមិនមកនៅហ្នឹងវិញក្មួយ លីឡា អឺ ចាចាចាហើយមិនបានមកនៅហ្នឹងវិញចៅ ម៉ែពុកខ្ញុំគាត់ឲ្យខ្ញុំមកនៅហ្នឹង មិនមកនៅយូរនៅ មកនៅយូរហើយខ្ញុំមកនៅ5 6ខែហើយ ហីហើយចូលបានរៀនបានសូត្រ ចឹងបានអត់មានឃើញទៅរៀនសោះឯង អត់បានទៅរៀនទេលោកគ្រូ7 6ខែហើយ ចង់និយាយថាមកហ្នឹងអត់បានរៀនទេ ហុចគេឲ្យធ្វើអីខ្លះ ផឹកឡ ឡើងគេឲ្យជូនវណ្ណៈល្មមហើយគេឲ្យដាំបាយបោកកៅអៅលាងចានជូតផ្ទះបោះផ្ទះ អូ ពេលគេមកវិញគេឲ្យជូនវណ្ណដឹកចូលមកវិញ ចាចៅកើតទេអី មិនអញ្ចឹងអាពាក់មីមិនគូបតោយកូនមកឲ្យកំពុងតែរៀនមកឲ្យធ្វើការ ទាំងកធុនមើលនេះឲ្យក្មេងប៉ុណ្ណឹងណា វាខូចអនាគតកំពុងតែសិក្សាអត់កើតទេទៅវិញចាំគ្រូប្រាប់ពាក់មីឲ្យណាក្មួយណាចុះក្រូចអីគេទៅណា គាត់ទៅតបាត់ហើយគាត់ទៅលួចក្អាឥឡូវចេះណាចៅឯងគ្រូថាមកប្រាប់ការទៅម៉ែវាផ្ញើទៅក្មួយលីឡាតា ផ្ញើធៀបការនេះឲ្យទៅណែក្រូចផងណាមិនអីទេចាំនិយាយទៅប្រាប់ម៉ែឪក្មួយណាក្មួយណា បន្ទុកបដាក់មាត់មែនតើណាតើអានេះសរសេរគីឡូវាអានអត់ដាច់13រោច ចា អូម៉ែវាត្រូវអត់កូនយើងការ 13រោចហ្នឹងឯង 13រោច ណែចៅទៅសិនហើយណា ណាងអត់អីចាំគ្រូទៅប្រាប់ពាក់មីឲ្យណា អរគុណហើយ មកអូនទៅក្នុង មិនថោកទៀបផឹកអីខ្លាំងក្រំពលវាយស្រស់ពូដល់បែបពូដាក់វិញតែពូនោះដាក់វិញវ៉ាវវ៉ាវអើយអត់ធ្វើអីសោះរងឯងឆ្កល់កត់អត់មានរកស៊ីអីផឹកតាស្រាវឆ្លោះតែគ្នាប្តីពុនសោះក្រដែរបាទពួកផឹកជាមួយនោះវាអត់ងាយមកអញផឹកមុនណាអីណា អនាធមហ៎អនាធមណាអនាធមថៃអើយអនាធមណាចាអនាធមរឿងស្អីពួកម៉ាក់ខ្ញុំពួកម៉ាក់អីថៃអនាធមវាមានរឿងអីបើវាអនាធមពួកម៉ាក់ខ្ញុំអញដឹងហើយវាកើតអីអនាធមរឿងអីវាទៅណាបើវាអនាធមហ្នឹងអនាធមណាអញដឹងថាអនាធមហើយថាវាមានហេតុអីវារឿងអីពួកម៉ាក់ខ្ញុំអើពួកម៉ាក់ឯងវាថៃវាទៅស្រុកគេអូស្រុកគេហើយថៃអនាធមរឿងអីវាថៃវាមានបានទៅភ្លឺមានបានវាបានអនាធម ហ្នឹងហើយវាអនាធមណា អញអាមានបានសបាយរីរីមិនទៅអនាធម ខ្ញុំនឹកវា ហើយនឹកវាថៃបានអនាធមអនាធមទៅវាកំសត់វាទៅណាបានអនាធម វាអនាធមតាំងពីទូចដល់នោះ អញកញ្ញឡើយអញអត់យល់ទេអនាធមមិន ពួកម៉ាក់ខ្ញុំហ្នឹង អើថៃ វាអនាធម អញមកត្រីនឹងក្តារកឡោតបាត់ក្បាលហើយអាអញទៅតែអនាធមរឿងស្អី ពួកម៉ាក់ខ្ញុំ ថាដឹងហើយវាអនាធមរឿងអី វាទៅស្រុកគេនោះ ស្រុកគេវាអនាធមរឿងអីគេ ពួកម៉ាក់ខ្ញុំអាមួយឈ្មោះអាណោចអាមួយឈ្មោះអាធមវាទៅស្រុកគេអត់យល់ហ្មង ចុះឯងប្រាត់ពួកម៉ាក់អាណោចឈ្មោះអាណោចធមអើយហៅអីហៅអារត់ដេកពួនបាន អញស្អប់តែមានអីផឹកស៊ីហៅនោះហៅអញលៀមសៅគេងហ្នឹងណា ទៅហៅគាត់មកទៅហៅគាត់មក មានហៅទេ ហ៎ មានហៅទេ អញកុំហៅទេ អញហៅមកពាក់មីក្មួយ អត់ទេវាបានហៅបងវាបានហៅទេវាបានហៅណា អញសង្ស័យអ៊ំ ចឹងមិញអត់ហៅអញទេ អត់ផង ហេអត់ហៅអត់ហៅគេហៅត្រង់ថោក អីស្អីលៀបសៅស្អី លឺឆ្កែព្រោះថាគេហៅ លៀបសៅស្អីលៀបសៅស្អី លៀបសៅគេហ្នឹង លិចកុំបបួលអញផឹកណែកុំបបួលអញផឹក មកដល់ផឹកស៊ីទៀតហ៎ ហ្នឹងខ្ញុំថាខ្ញុំពងមើល World Cup វាហៅមកផឹកហ្មង World Cup ណាមើល World Cup ណា World Cup មើលនៅស្ពឺ ស្ពឺមាន World Cup ដែរ World Cup នៅប្រទេសប្រេស៊ីលអាឈួត អាភ្លើ World Cup អាគេកោស្ករថ្នោតហ្នឹងអាហ្នឹង World Cup ហេអញមិញមកមិញបលិដេញដេញ ហើយ ដេញពេកមកបលិរាប់ឡាន មិនធ្វើឡានម៉ូតូផងឡានម៉ូតូផងឡានផងដេញអញហ្មង ដេញរឿងអី អញភ័យអញ មុខចឹងមិនឲ្យគេដេញ អត់ទេគេស្មាអញស្វារួចពីភ្នំបូកគោមក ណែ នេះ អញអញរត់ចឹងអញរត់ចឹងហ្នឹងមិនគេស្មាអញស្វា ឆ្ងល់ផឹកអីផឹកទៅជួយរកស៊ី នេះមើលត្រីអាំងប្រពន្ធកពួនជើង មើលយកខ្លាំងយកខ្លាំងយកខ្លាំង អឺសាស្ទៀបនេះក៏កន្ទុយទៅណា អឺនេះខកកន្ទុយណាឈ្ងុយប៉ុណ្ណឹង កន្ទុយមកខ្លួនទៀត ខ្លួនមិនធំទេប៉ិនផ្លូវអានោះ ហា នឹងមានតែកន្ទុយហ្នឹង មានតែកន្ទុយអាចស៊ីអីគេកើតចុះ ណែល្មមទៅមើលកូនម្ដងឯងខ្ញុំកូនណានេះ កូនហើយអេកូនបានសោយសុកមកចាំមកវិញសង្ស័យថាវស៊ីបស៊ីអបស៊ីស៊ីគេ អត់មានទិញទូរស័ព្ទមួយតុកទេទៅកូនណាអត់ទេ ណាទូរស័ព្ទអីកូនយើងវាដាក់សោយសុកអីយើង ឲ្យលុយខែកូនមកយើងចាយអស់យកមកផឹកស៊ីអឺតកូនវាសួរ អូលោកគ្រូ ចេញទៅណាមកណៃ មានសបាយទេណា អត់ទេខ្ញុំទៅមកពីលក់ណា ដាក់កត់ទុយលេខ អត់ទេមកសាមញ្ញខ្ញុំទៅពេញប្រាប់ការក្រូចណាលីឡាមិននៅផ្ទះក្រូចបែរហើយ អូយទៅមើលមកវិញអូស៊ីវត្តស៊ីវត្ត សុខសប្បាយទេគ្រូ វាសុខសប្បាយទេក៏ប៉ុន្តែវាអត់បានរៀនសូត្រវាធ្វើការ10ចំពោះការងារផ្ទះទៅផ្សារមកវិញលាងចានដាំបាយ អត់ទេ មែនទេគេធ្វើការតែព្រឹកល្ងាចគេរៀនដែរ អត់ទេ7ខែអត់រៀនទេ កូនក្មួយឯងវេទនាណាទឹកភ្នែកហូរលហាមខ្ញុំចូលទៅខ្ញុំអាណិតអាណាធំណាមិញណា ណែគេថាគេឲ្យរៀនតា អត់ទេអត់ទេ ឲ្យរៀនអង់គ្លេសរៀនកូរ៉េទៀតណា អត់មានទេធ្វើការយំឲ្យពភាកពោកូនទៀត ពោកូនផងបោកខោអាវផង អាក្រូច ទៅយកកូនមកវិញអញ្ចឹង អាក្រូច ឥឡូវខ្ញុំទៅសើមើលឲ្យច្បាស់សិន ថែមអញ20000ទៀតមក ទៅសើមើលច្បាស់ ឥឡូវខ្ញុំទៅមើលច្បាស់ ខ្ញុំទៅមើលច្បាស់សិន គ្រូឲ្យជួយខ្ញុំទៅ តើខ្ញុំជូនទៅ ទៅមកមកដល់លោកគ្រូអញដឹងហើយហ៎ ទូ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 តពីតបៃតពីតបៃទូទូ ឯមើលមុខអញឆ្ងល់មែនគាត់ប៉ែមើលមុខអីដែលអត់ដែលស្គាល់ឯងមិនហីនីឡា ចាលើកឲ្យបានលឿនណាកូនអាំងមួយចុះកប្អូនបាច់ចាំមើលនេះ បាក់អាវទៀតមួយ អីនេះ អីកូនអែកូនប៉ៅបើហ្នឹងបងហ្នឹងកាលមានមួយជាតិទេ ចាំមកខ្ញុំប្រឹងប្រែងត ខំឯង នីឡាហើយណាកូន ហើយណាកូន បោកអាវមួយទៅកប្អូន ដោះអាវចេញ ដោះអាវកូន ពូ ប៊ីប៊ីម៉ាក់មួយមើល យកអាអូនមួយទឹកមែនពូ ហ៎ យកអាអូនមួយទឹកមែន អឺបោកអាវហើយមួយទឹកអូន ហើយពូថ្ងៃណាពូឯងឲ្យខ្ញុំទៅរៀន ចាំមើលឯងល្អសិន ផុតរវល់សិនអានេះយើងសិន មីងរវល់ តយកគ្រូច័ន្ទសែមកម៉ែហ៎ មិនទេរៀនណាក្មួយ រៀនខុសថ្ងៃអត់ចេះ ពូឯងថាមកភ្លាមយកខ្ញុំមករៀនភ្លាមឥឡូវ នេះចឹងងាយរៀនចេះទេ បើថែពូឯងក៏ឲ្យខ្ញុំទៅរៀន តើយើងអាសាញឹមមកបានរៀនចេះ ចាំមកពីឯងឲ្យមកចូលឆ្នាំថ្មីចាំរៀនទៅក្មួយ ណែ ចាំចុះ អ្នកអ៊ីតអ្នកក្រូចអើយ អឺមកចំបដ ாய் ឈប់ អ្នក ណាជួយណាទ្វារបើកបាច់ទ្វារសាលាណាមើលហ៎ ខ្លួនបើម៉ែស្មាតែយកខ្លួនឯងមកឲ្យរៀនមិនដឹងថាខ្លួនឯងមកពិបាកធ្វើការងារទេឲ្យពិបាកចឹងទេកូន អត់មានឃើញអីផង មកតែឯងមិនធ្វើចឹងនេះឯងឲ្យកូនខ្ញុំមករៀនមកសោតណា អេខ្ញុំថាបំរុងយកទៅឥឡូវហ្នឹង យកទៅចុះ ក្រូចាក្រូ និយាយមួយគ្នាថាយកកូនគ្នាមកហ្នឹងណាឲ្យគ្នាបានរៀនបានសោតអត់មិនបានធ្វើចឹង វាចឹងហ่ะក្រោយឃើញហ៎យក បានលោកគ្រូឥឡូវលោកគ្រូឯងជួយណែនាំ ណែមើលខ្ញុំអានសេចក្តីណែនាំណាសេចក្តីណែនាំស្តីពីវិធានការទប់ស្កាត់និងលុបបំបាត់ពលកម្មកុមារក្នុងវិស័យការងារបម្រើតាមផ្ទះនៅរាជធានីភ្នំពេញណា។ ម្ចាស់ផ្ទះនយោជកឪពុកម្ដាយអាណាព្យាបាលកុមារដែលមានអាយុតិចជាង18ឆ្នាំត្រូវបង្កលក្ខណៈដល់កុមារដែលកំពុងធ្វើការនោះឲ្យបានចូលរៀនសាលាអប់រំចំណេះដឹងទូទៅឬសាលាអប់រំក្រៅប្រព័ន្ធឬថ្នាក់បណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈដោយបែងចែកពេលវេលារៀនសូត្រពេលវេលាធ្វើការពេលវេលាហូបបាយនិងពេលវេលាឈប់សម្រាកឲ្យបានសមរម្យ ហើយនេះអត់មានម៉ោងឈប់ផងហ្នឹង ហើយប្រើកូនខ្ញុំរហូតនេះ ខ្ញុំវាចេះគិតថារវល់មួយថ្ងៃជាមួយថ្ងៃមួយថ្ងៃជាមួយថ្ងៃ ហើយបាញ់ចា សូម្បីតែកអាលមកមកចកេះឆ្អែងខ្លួន យកកូនខ្ញុំទៅវិញហើយឡើយទៅចិត្តលោកឯងហើយ ខ្ញុំអរគុណហើយដែលខំប្រឹងណែ បើបើរៀនហើយណាយកកូនមកធ្វើការឈប់ឲ្យរៀនសូត្រផ្ទះវិញគាត់បាញ់ ខ្ញុំចិត្តកូនខ្ញុំបបានផ្ទះខ្ញុំ ប៉ុណ្្នឹងហើយតា ខ្ញុំសុំទោសផងបងអើយ បាទអរគុណច្រើនបាទរឿងកំ pl ែងខ្លីសិនមកដល់ចប់។